ចំពោះរសជាតិសម្លមួយមុខនេះមានរសជាតិជូរហើយក្លិនឈ្ងុយពីតុងយ៉ាំពីគ្រឿងគល់ស្លឹកគ្រៃផ្សេងៗបូកចូលគ្នាមានរសជាតិឆ្ងាញ់មែនទែនសួស្តីបងប្អូនទាំងអស់គ្នានាងខ្ញុំឆែសុផាន់ថ្ងៃនេះនឹងមកបង្ហាញបងប្អូនទាំងអស់គ្នាពីមុខម្ហូបមួយមុខដែលបងប្អូនជាទូទៅតែងតែនិយមប្រើគ្រឿងសមុទ្រឬក៏សាច់មាន់ជាដើមចឹងថ្ងៃនេះខ្ញុំនឹងជ្រើសរើសយកកញ្ចក់ជើងជ្រូកយកមកចម្អិនចឹងបងប្អូនចង់ដឹងថាម្ហូបរបស់ខ្ញុំថ្ងៃនេះយ៉ាងណាតោះទៅមើលពីការចម្អិនរបស់ខ្ញុំទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងស្លសម្លតុងយ៉ាំប៉ុន្តែខ្ញុំអត់ប្រើគ្រឿងសមុទ្រប្រើសាច់មាន់ទេខ្ញុំប្រើជើងជ្រូកហ្នឹងយើងយកកញ្ចក់ជើងជ្រូកយើងកាត់មួយកណាត់យើងអត់យកផ្នែកសាច់ទេបងប្អូនយើងស្លបែបនេះជើងជ្រូកត្រូវមែនទែនជាមួយនឹងរសជាតិតុងយ៉ាំរបស់យើងអញ្ចឹងដំបូងខ្ញុំចាប់ផ្ដើមស្រុះជើងជ្រូកយើងបន្តិចសិនបានយើងយកទៅស្លបន្តទៀតខ្ញុំចាប់ផ្ដើមស្រុះជើងជ្រូករបស់ខ្ញុំហើយយើងស្រុះជើងជ្រូកបែបនេះវាជួយបំបត្តិក្លិនឆ្អាបហើយនឹងជាតិកខ្វក់នៅក្នុងសាច់ជ្រូកជើងជ្រូករបស់យើងបងប្អូនហើយយើងអត់ស្រោះទុកយូរទេយើងទុកហើយជា3នាទីអីយើងស្រង់ចេញហើយខ្ញុំគ្របទុកបន្តិចសិនបងប្អូនគ្របទុកបន្តិចហើយតិចទៀតខ្ញុំស្រង់ចេញហើយបងប្អូនឥឡូវខ្ញុំចាប់ផ្ដើមស្រង់ជើងជ្រូករបស់យើងហើយពេលដែលយើងស្រង់ជើងជ្រូកយើងរួចហើយខ្ញុំយកទៅលាងទឹកបន្តិចទៀតណាបងប្អូនដើម្បីកុំឲ្យវាជាប់ពពុះខ្មៅនៅលើសាច់ជ្រូករបស់យើងហ្នឹងណាបងប្អូនឥឡូវខ្ញុំចាប់ផ្ដើមយើងរំលីងគ្រឿងដើម្បីស្លបងប្អូនអាចស្លដាំទឹកមុនឬក៏រំលីងគ្រឿងដូចខ្ញុំអញ្ចឹងក៏បានដែរបើខ្ញុំចូលចិត្តរំលីងគ្រឿងសិនហើយបានយើងដាក់ដាំទឹកតាមក្រោយអញ្ចឹងបងប្អូនខ្ញុំដាក់ប្រេងឆាបន្តិចទីហើយខ្ញុំបន្ថែមជាមួយខ្ទឹមសយើងរំលីងឲ្យឡើងក្លិនឈ្ងុយបន្តិចសិនបងប្អូនឃើញថាខ្ទឹមរបស់ខ្ញុំរៀងឈ្ងុយបានប៉ុណ្ណឹងហើយអញ្ចឹងខ្ញុំចាប់ផ្ដើមបន្ថែមគ្រឿងតុងយ៉ាំចូលចំពោះគ្រឿងតុងយ៉ាំខ្ញុំអត់ប្រើគ្រឿងដុំទេបងប្អូនខ្ញុំប្រើគ្រឿងកញ្ចប់អញ្ចឹងហើយខ្ញុំដាក់គ្រឿងតុងយ៉ាំចូលហើយយើងកូរឲ្យឡើងក្លិនឈ្ងុយតិចមកបងប្អូនឥឡូវគ្រឿងតុងយ៉ាំរបស់យើងឈ្ងុយបានល្អហើយអញ្ចឹងខ្ញុំបន្ថែមជាមួយនឹងខ្ទឹមសខ្ទឹមក្រហមគល់ស្លឹកគ្រៃដីដាក់ក្រូចអីចឹងខ្ទឹមសខ្ញុំលាយខ្លះដែរបងប្អូនដែលខ្ញុំអត់ដំណាខ្ញុំលាយបែបហ្នឹងខ្លះយើងដាក់ចូលមកយើងលីងឲ្យឡើងក្លិនឈ្ងុយតិចទៀតបងប្អូនលីងឲ្យឡើងក្លិនឈ្ងុយតិចទៀតខ្ញុំបន្ថែមទឹកហើយបងប្អូនឥឡូវខ្ញុំចាប់ផ្ដើមដាក់ទឹកដាំហើយយើងដាក់ទឹកចូលមកខ្ញុំឆាគ្រឿងបែបនេះហើយបងខ្ញុំដាក់ដាំទឹកបងប្អូននៅពេលដែលទឹកពុះបងខ្ញុំចាប់ផ្ដើមដាក់សាច់ជ្រូកចូលបងប្អូនខ្ញុំគ្របទឹកនេះទុកឲ្យពុះបន្តិចសិនពេលដែលទឹកពុះហើយខ្ញុំបន្ថែមជើងជ្រូករបស់យើងចូលអញ្ចឹងឆ្លៀតពេលដែលទឹកអត់តាន់ពុះខ្ញុំមកធ្វើគ្រឿងដើម្បីទុកបន្ថែមពេលស្លយើងឆ្អិនតិចទៀតណាបងប្អូនឥឡូវខ្ញុំចាប់ផ្ដើមហាន់បន្លែដើម្បីទុកដាក់ក្នុងស្លរបស់យើងបន្លែថ្ងៃនេះខ្ញុំប្រើមានខ្ទឹមបារាំងហើយពេញប៉ោះចំពោះខ្ទឹមបារាំងខ្ញុំអត់កាត់ជាពីរហើយយកដុំធំទេបងប្អូនខ្ញុំចង់ហាន់បែបស្ដាងបែបនេះណាដល់ខ្ញុំចាប់ផ្ដើមហាន់ពេញប៉ោះហើយពេញប៉ោះរបស់យើងខ្ញុំហាន់រាងធំដែរខ្ញុំដាក់តែមួយផ្លែទេបងប្អូនពេញប៉ោះហើយខ្ទឹមបារាំងខ្ញុំដាក់តិចដែរខ្ញុំអត់ដាក់ច្រើនទេបងប្អូនខ្ញុំចាប់ផ្ដើមហាន់ជីហើយខ្ញុំថ្ងៃនេះខ្ញុំប្រើជីវែងហើយនឹងស្លឹកខ្ទឹមបងប្អូនអាចបន្ថែមជីនឹងវងទៀតបានប៉ុន្តែថ្ងៃនេះខ្ញុំប្រើជីវែងតែមួយមុខទេបងប្អូនខ្ញុំប្រើជីវែងហើយបន្តមកទៀតខ្ញុំបន្ថែមជាមួយនឹងស្លឹកខ្ទឹមបន្តិចទៀតបងប្អូនខ្ញុំថែមស្លឹកខ្ទឹមហើយយើងហាន់ដាក់ជាមួយគ្នាបែបហ្នឹងមករួចហើយបងប្អូនអញ្ចឹងងាកមកមើលទឹករបស់ខ្ញុំវិញក៏ពុះដែរអញ្ចឹងហើយយើងចាប់ផ្ដើមដាក់សាច់ជ្រូកចូលស្លបន្តទៀតបងប្អូនបន្ទាប់ពីទឹកស្លរបស់យើងពុះហើយអញ្ចឹងខ្ញុំចាប់ផ្ដើមដាក់សាច់ជ្រូកខ្ញុំចូលយើងបង់ជើងជ្រូករបស់យើងមកបន្ទាប់ពីយើងបង់ជើងជ្រូកយើងចូលអញ្ចឹងហើយខ្ញុំចាប់ផ្ដើមបន្ថែមគ្រឿងផ្សំផ្សេងមានដូចជាទឹកត្រីម្សៅស៊ុបប៊ីចេងអំបិល
ខ្ញុំប្រើស្ករត្នោតបន្តិចបងប្អូនខ្ញុំកូរឲ្យសព្វបន្តិចសិនហើយយើងគ្របទុករហូតដល់សាច់ជ្រូករបស់យើងផុយបងប្អូនផុយហើយបានខ្ញុំចាប់ផ្ដើមបន្ថែមគ្រឿងផ្សេងបន្តទៀតហើយយើងភ្លក់មើលរសជាតិឥឡូវនេះខ្ញុំគ្របទុកសិនដើម្បីឲ្យសាច់ជ្រូករបស់យើងពុះហើយនឹងផុយបានល្អបងប្អូនបន្ទាប់ពីយើងរំងាស់ជើងជ្រូកយើង15នាទីជើងជ្រូកក៏ផុយដែរបងប្អូនអញ្ចឹងហើយខ្ញុំបន្ថែមជាមួយនឹងផ្សិតហើយផ្សិតបងប្អូនអាចជ្រើសរើសផ្សិតតាមចំណូលចិត្តអាចប្រើផ្សិតច្បាងក៏បានថ្ងៃនេះខ្ញុំប្រើផ្សិតបែបនេះខ្ញុំដាក់ផ្សិតមុនចេះបងប្អូនដើម្បីឲ្យផ្សិតរបស់យើងនឹងរាងឆ្អិនបន្តិចសិនបន្ទាប់ពីដាក់ផ្សិតរួចហើយខ្ញុំបន្ថែមជាមួយម្ទេសបងប្អូនសម្លតុងយ៉ាំយើងយករសជាតិរាងហឹរបន្តិចបានធ្វើឲ្យសម្លមួយមុខនឹងមានរសជាតិឆ្ងាញ់បន្ទាប់ពីដាក់ម្ទេសបុករួចហើយខ្ញុំបន្ថែមជាមួយនឹងស្លឹកក្រូចហើយនឹងម្ទេសម៉ាឡេហើយម្ទេសដៃនាងនឹងខ្ញុំហាន់ដាក់2 3គ្រាប់ដែរដាក់ដើម្បីយកពណ៌ឲ្យស្រស់ស្អាតណាបងប្អូនអញ្ចឹងហើយខ្ញុំគ្របទុកឲ្យពុះឆ្អិនផ្សិតបន្តិចសិនបានខ្ញុំបន្ថែមជាមួយនឹងទឹកក្រូចឆ្មាផ្សិតយើងឆ្អិនហើយបងប្អូនអញ្ចឹងខ្ញុំបន្ថែមទឹកក្រូចឆ្មាចូលតុងយ៉ាំយើងយករាងជូរដិតបន្តិចបានធ្វើឲ្យសម្លរបស់យើងមានរសជាតិឆ្ងាញ់បងប្អូនបន្ទាប់ពីខ្ញុំដាក់ទឹកក្រូចឆ្មាហើយខ្ញុំភ្លក់បន្តិចសិនរសជាតិល្មមហើយបងប្អូនអញ្ចឹងហើយខ្ញុំបន្ថែមជាមួយនឹងប៉េងប៉ោះហើយនឹងខ្ទឹមបារាំងចូលបងប្អូនស្លរបស់ខ្ញុំគឺថាឆ្អិនរួចរាល់ហើយរសជាតិក៏ល្មមផងដែរចុងក្រោយខ្ញុំបន្ថែមជាមួយនឹងខ្ទិះដើមបន្តិចសិនខ្ទិះដូងយកខ្ទិះដើមបងប្អូនខ្លះអាចនឹងប្រើទឹកដោះគោឆៅប៉ុន្តែខ្ញុំចូលចិត្តប្រើខ្ទិះដើមជាងបងប្អូនព្រោះខ្ទិះដើមដូងវាជួយឲ្យមានរសជាតិនៅក្នុងសម្លនឹងច្រើនជាងយើងប្រើទឹកដោះគោឆៅណាស្លយើងបន្ថែមតែប៉ុណ្្នឹងមកគឺថាឆ្អិនរួចរាល់ហើយបងប្អូនតំណងមែនទែនហើយក្លិនវិញឡើងឈ្ងុយឥឡូវសម្លរបស់ខ្ញុំឆ្អិនហើយបងប្អូនខ្ញុំចាប់ផ្ដើមបន្ថែមជីគឺយើងអាចយកទៅញ៉ាំបានហើយបងប្អូនឥឡូវនេះឆ្អិនរួចរាល់ហើយខ្ញុំចាប់ផ្ដើមដួសរៀបចំដួសដាក់ចានហើយទំនងមែនទែនបងប្អូនស្លមួយមុខនេះមានរសជាតិឆ្ងាញ់ប្លែកតែម្ដងរួចរាល់ហើយបងប្អូនចំពោះសម្លតុងយ៉ាំជើងជ្រូករបស់ខ្ញុំថ្ងៃនេះទំនងមែនទែនអញ្ចឹងបងប្អូនតើភ្លក់ជាមួយនឹងខ្ញុំទាំងអស់គ្នាចំពោះរសជាតិសម្លមួយមុខនេះមានរសជាតិឆ្ងាញ់យើងមានរសជាតិជូរហើយក្លិនឈ្ងុយពីតុងយ៉ាំពីគ្រឿងគល់ស្លឹកគ្រៃផ្សេងបុកចូលគ្នាមានរសជាតិឆ្ងាញ់មែនទែនហើយជាពិសេសយើងបន្ថែមខ្ទិះដើមបន្តិចទៀតទៅកាន់តែមានរសជាតិឆ្ងាញ់ប្លែកតែម្ដងអញ្ចឹងបើសិនជាបងប្អូនអត់តាមធ្លាប់ចម្អិនកញ្ចក់ជើងជ្រូកយកមកធ្វើជាសម្លតុងយ៉ាំបែបហ្នឹងទេបងប្អូនអាចសាកល្បងចម្អិនបានវាមានរសជាតិឆ្ងាញ់មួយយ៉ាងពីគ្រឿងសមុទ្រអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំថ្ងៃនេះបងប្អូនកុំភ្លេចជួយ like comment share វីដេអូរបស់ខ្ញុំឲ្យបានច្រើនផងណាអរគុណ